រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយជីទេខ្ញុំឥឡូវកំពុងទៅនៅថៃថេបនៅញូហ្សេឡង់ឃើញតកួនបងប្អូននៅតាមដងផ្លូវហ្នឹងណាតកួននៅញូហ្សេឡង់ចាគេហៅស្លាប់សងហ្នឹងអូយគ្រាន់តែឃើញភ្លាមចុះអុចផ្លែតចាតាមដានសកម្មទាំងអស់គ្នាអរគុណគ្រាន់តែឃើញតកួនផ្លែតអត់ចាំទេអត់ចាំអីមួយនាទីទេទៅទាំងចឹងដើម្បីរកថតសប្បាយចិត្តណាស់ហ្នឹងហើយបានមកដល់ អត់មានអីដាក់ហ្នឹង ភ្លាមៗឆ្ងាញ់ណាស់ប៉ប៉ុននេះជើងអស់ចាបេះទៅជ្រុចជ្រុចជ្រុច ដាក់ថងជាមួយចេះទៅ អូ អូ យើងនៅលក់នៅអូស្ត្រាលីទូចទូចហ្នឹងចានេះសកសកស្ទឹងណានេះស្ទឹងទូចទេបើស្ទឹងមួយទៀតនៅក្រោយនេះអូយមិនបាច់មកចង់1ម៉ែត្រអីហ្នឹង ដាក់នៅលើស្មៅនេះសិន បងប្អូនឃើញពិបាកយ៉ាងម៉េចក៏ដោយក៏ប្រឹងទាញប្រឹងបេះចាព្រោះយើងអត់មានពាក់បិជើងអីត្រឹមត្រូវហ្នឹងហើយហេតុគួរហ្នឹងវានៅឆ្ងាយឆ្ងាយដែរចា Pick it ទុកពី from យ៉ាងណាក៏ដោយក៏ about the water. ទ្រាំអត់បានតែម្ Pick ដ it. ងចា មកផ្លែតបានមួយដៃផង Oh no. អូនបេះមកដើមយកមកទុកលើសិនអកុំឲ្យវាត្រូវទឹក Okay. How big it is, okay? But I think I'm done. បានណា Oh. Look how big it is. បងប្អូនមកដល់ខ្ញុំនិយាយនេះបីតាមប្អូនឡើងមកបាននៅស៊ីដនីចាបេះតែមួយផ្លែតទេចាបានឡើងមួយដៃធំខ្ញុំដាក់សាកដល់មើលហើយតែ4ដើម5ដើមហ្នឹងបាច់ប៉ុណ្ណាហើយចាតកួននៅស្រុកនេះដុះគ្រប់កន្លែងឲ្យតែមានទឹកភាគច្រើនណាហ្នឹងហើយហើយពួកជនជាតិដើមគេហើយជនជាតិហ្នឹងចូលចិត្តញ៉ាំហ្នឹងហើយគេបិទជាមួយសាច់ជាមួយអីហ្នឹងណាចាទៅកន្លែងណាក៏មានដែរហ្នឹងហើយគឺថាស្រស់ស្រស់តែម្ដងចាខ្ញុំក៏ គួរណាសម្រាប់សងហ្នឹងណា ទេ អូយប៉ុណ្ណាណៃបេះមិញអូយ ហើយ យេ គឺថាធម្មជាតិដុះនៅតាម មកខាងនោះទៀតហ៎ ជាតិ ស្ទឹងមកនោះទៀត ខ្លួនណាហ្នឹងហើយហើយអូស៊ីយើងនៅនឹងដូចថាសំណាងណាបានញ៉ាំស្រស់ស្រស់ហ្នឹងហើយគឺថាបេះមកចង់បពូតមកបូតណានក៏បានដែរគឺថាមិនខ្វះតែម្ដងចាបងស្រីខ្ញុំគាត់ឃើញនេះគាត់ថាអូនៅតកួនគាត់អញ្ចឹងភ្លាមចុះពីលើឡានប្រាចាបានច្រើនដែរហ្នឹងណាចាបានច្រើនដែរចា ទិញស្រីមកស្លមកជូរ ណាកុំភ្លេចចានៅទីក្រុង Christchurch សបូណាចាអរគុណ។